ជាតីស្រីជនជាទីមេត្រីប្រទេសឥណ្ឌូនេស៊ីបានចොះកិច្ចព្រមព្រៀងនៅក្នុងការទិញនៅយន្តហោះចម្បាំងប្រភេទ F15EX ចំនួន24គ្រឿងពីក្រុមហ៊ុន Boeing ការចොះកិច្ចព្រមព្រៀងនៅក្នុងការទិញនៅយន្តហោះចម្បាំងនេះគឺធ្វើឡើងដើម្បីពង្រឹងនូវសមត្ថភាពកងអយុធចម្បាំងរបស់ប្រទេសមួយនេះនេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារ SAPDAMIN RFP ដែលបានជិះផ្សាយនៅថ្ងៃទី22ខែ សិហាឆ្នាំ2023 ក្រសួងការបរទេសឥណ្ឌូនេស៊ីនិងក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing បានចរចាទទួលលិខិតព្រមព្រៀងលក់យន្តហោះចម្បាំង F15EX ចំនួន24គ្រឿងដើម្បីជួយធ្វើទំនើបកម្មกองយន្តហោះរបស់ប្រទេអាស៊ានមួយនេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអង្គារទី22ខែសីហាឆ្នាំ2023ក្រុមហ៊ុន Boeing បានឲ្យដឹងថាមន្ត្រីមកពីក្រសួងការបរទេសឥណ្ឌូនេស៊ីនិងនាយកប្រធានបទរបស់ក្រុមហ៊ុនបានចរចាទទួលលិខិតអនុសារណៈនៃការយោគយល់ នីមួយនៅអាក្រក់ចាក់ក្នុងរដ្ឋមីសូរីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបើទោះបីជាដំណើរនៅស្ថិតក្នុងកម្មការយោព្រមពីរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដោយរដ្ឋមន្ត្រីកាពីជាតិឥណ្ឌូនេស៊ីលោកប្រាបបូវូស៊ូបិនតូបានក៏បញ្ជាក់ដូចនេះថាយន្តហោះចម្បាំងដ៏ទំនើបនេះនឹងជួយកាពីក៏ដូចជាធានាសន្តិសុខប្រទេសរបស់យើងជាមួយនឹងសមត្ថភាពកម្រិតខ្ពស់របស់វាក៏បញ្ជាក់ផងដែរថា F15EX គឺជាយន្តហោះចម្បាំងដែលបានធ្វើទំនើបកម្មពី F15 ជាមួយនឹងការគ្រប់គ្រងការហោះហើរតាម ខ្សែបណ្ដាញឌីជីថលនៅក្នុងរយៈពេលប្រហែលឆ្នាំថ្មីថ្មីនេះឥណ្ឌូនេស៊ីបានបង្ការក្នុងការចំណាយទៅលើវិស័យការពិជាតិដើម្បីជួសជុលនូវកងយន្តហោះរបស់ខ្លួនដែលរូមមាននៅយន្តហោះ F16 ផលិតដោយสหរដ្ឋអាមេរិកនិងយន្តហោះចម្បាំងរុស្ស៊ី Sukhoi Su-27 និង Su-30 នៅឆ្នាំ2023នេះទីក្រុងសាកាតាទើបនឹងបានទិញយន្តហោះចម្បាំង Rafale ចំនួន42គ្រឿងនៅក្នុងតម្លៃ8.1ពាន់លានដុល្លារ